ពិតជាចរណែននឹងអ្នកទាំងអស់គ្នាណាដែលបានមកជួបនឹងរឿងរ៉ាវដ៏រំភើបញាប់ញ័រមួយនេះទៀតហើយតើវានឹងទៅជាយ៉ាងណានៅពេលដែលស្រីស្អាតម្នាក់រៀបការជាមួយស្វាមីដែលមានចិត្តប្រច័ណ្ឌខ្លាំងនិងមានចរិតសង្ស័យច្រើនព្រោះពេលដែលស្វាមីត្រឡប់មកពីក្រៅវិញគាត់តែងតែបង្ខំភរិយាឲ្យដោះសម្លៀកបំពាក់ចេញភ្លាមរួចប្រើកែវពង្រីកដើម្បីពិនិត្យមើលស្បែករបស់នាងគ្រប់អីយ៉ាងយកចិត្តទុកដាក់នៅលើខ្លួនរបស់ភរិយាមិនត្រូវឲ្យមានស្នាមសូម្បីតែបន្តិចសូម្បីតែស្នាមឆ្មាក្រហាយដោយអចេតនាក៏គាត់ចាត់ទុកថាជាការក្បត់គាត់យកខ្សែក្រវ៉ាត់មកវេដំយ៉ាងដំណំជាក់ស្ដែងអំពើហិង្សាក្នុងគ្រួសារបានក្លាយទៅជារឿងធម្មតាទៅហើយជីវិតបែបនេះបានកន្លងផុតទៅជាង10ឆ្នាំហើយនាងនៅតែមិនអាចរំដោះខ្លួនចេញពីកញ្ញាំបិសាចរបស់ស្វាមីបានឡើយមកដល់ពេលនេះស្ត្រីរូបនេះលែងអាចទ្រាំបានទៀតហើយទើបនាងសម្រេចចិត្តសម្លាប់បុរសដ៏គួរឲ្យខ្លាចម្នាក់នេះចោលនៅយប់នោះនាងបានចំណាយប្រាក់យ៉ាងច្រើនដើម្បីស្វែងរកអ្នកនេសាទក្នុងតំបន់ម្នាក់ឲ្យរកឱកាសសម្លាប់ស្វាមីនាងខណៈពេលដែលគាត់កំពុងស្ទូចត្រីព្រោះជាធម្មតាស្វាមីនាងតែងតែជួលទូករបស់គាត់ដើម្បីទៅស្ទូចត្រីនៅកណ្ដាលសមុទ្រធុងបានប្រាប់ផែនការទៅអ្នកនេសាទថាធ្វើឲ្យគាត់ស្វឹងទៅបន្ទាប់មកទម្លាក់គាត់ចូលក្នុងសមុទ្រឲ្យត្រីឆ្លាមស៊ីជាការតបស្នងខ្ញុំនឹងឲ្យលុយសុទ្ធ$10 លានដល់អ្នកតើ$10 លានវាមានន័យយ៉ាងណាសូម្បីតែមនុស្ស5ចំនួនក៏ចាយមិនអស់ដែរធួកហ៊ានដកលុយច្រើនបែបនេះដើម្បីសម្លាប់ស្វាមីវាបង្ហាញឲ្យឃើញថាក្នុងរយៈពេល10ឆ្នាំនេះនាងបានរងទុក្ខវេទនានិងអំពើហិង្សាក្នុងគ្រួសារខ្លាំងប៉ុណ្ណាពេលឮចំនួនលុយច្រើនបែបនេះអ្នកនេសាទមិនបានគិតអ្វីច្រើនឡើយហើយក៏យល់ព្រមជាមួយនាងភ្លាមថ្ងៃបន្ទាប់ស្វាមីបានមកដល់ទូកនេសាទដែលបានព្រមព្រៀងគ្នាកាលពីយប់មិញដោយមានភរិយាទៅជាមួយផងដែរស្ត្រីរូបនេះមានទឹកមុខព្រួយបារម្ភនាងមិនដឹងច្បាស់ទេថាតើផែនការនេះអាចសម្រេចបានដោយជោគជ័យដែរឬទេនាងខ្លាចថាអ្នកនេសាទមិនបានសម្លាប់ស្វាមីហើយបែរជាបង្កគ្រោះថ្នាក់ដល់ខ្លួនឯងទៅវិញខណៈពេលដែលទូកនេសាទកំពុងធ្វើដំណើរចេញទៅសមុទ្រយ៉ាងយឺតទឹកមុខរបស់អ្នកនេសាទស្រាប់តែប្រែជាសាហាវនៅពេលនេះស្វាមីកំពុងផឹកស្រាវូដាកាយ៉ាងសប្បាយដោយមិនបានដឹងខ្លួនទាល់តែសោះថាសេចក្តីស្លាប់កំពុងតែខិតជិតមកដល់ក្នុងអំឡុងពេលដែលស្វាមីកំពុងជជែកគ្នាអ្នកនេសាទបានឆ្លៀតឱកាសពេលគាត់មិនចាប់អារម្មណ៍លួចបោះសាច់ស្រស់ទៅម្ខាងនៃទូកឈាមបានជ្រាបពេញសមុទ្រភ្លាមមិនយូរប៉ុន្មាននៅក្រោមទូករបស់ពួកគេមានត្រីឆ្លាមធំពី3ក្បាលកំពុងហែលមកយ៉ាងយឺតថងអសងទៅសមុទ្ររាប់សិបឆ្នាំអ្នកនេសាទអាចដឹងយ៉ាងច្បាស់ពីវត្តមានរបស់ត្រីឆ្លាមប៉ុន្តែនៅវិនាទីបន្ទាប់ស្វាមីស្រែកថាហេឲ្យដងសន្ទូចនឹងមកអញស្វាមីចូលចិត្តអារម្មណ៍ពេលស្ទូចបានត្រីធំខ្លាំងណាស់ទើបគាត់ប្រញាប់សុំដងសន្ទូចនោះពីអ្នកនេសាទទោះបីជាអ្នកនេសាទបានរំលឹកថានេះមិនមែនជាត្រីដែលគាត់ចង់បានក៏ដោយក៏ស្វាមីនៅតែទទូចចង់ស្ទូចត្រីនេះឲ្យបានសម្រាប់អ្នកថ្មីថ្មោងគាត់មិនអាចទិមទល់នឹងកម្លាំងទាញបានឡើយហើយក៏ត្រូវបានត្រីឆ្លាមទាញទៅក្បែរមាត់ទូកខ្លួនប្រាណពាក់កណ្ដាលរបស់គាត់បានធ្លាក់ទៅខាងក្រៅចំណែកអ្នកនេសាទឈរមើលពីក្រោយយ៉ាងស្ងប់ស្ងាត់ដោយដឹងថា$10 លានចិត្តបានមកដល់ដៃហើយប៉ុន្តែចុងក្រោយគាត់បែរជាដាច់ចិត្តមិនចុះហើយក៏បានជួយសង្គ្រោះស្វាមីឡើងមកវិញភរិយាអង្គុយនៅមាត់សមុទ្ររងចាំដំណឹងល្អប៉ុន្តែនៅពេលដែលទូកនេសាទមកដល់ច្រាំងនាងក៏បានឃើញស្រមោលស្វាមីពីចម្ងាយស្វាមីមិនស្លាប់ឡើយក្នុងមួយរំពេចនោះអារម្មណ៍របស់នាងបានធ្លាក់ចុះដល់ចំណុច0ប៉ុន្តែនាងមិនអាចបង្ហាញឲ្យឃើញច្បាស់ពេកទេនាងមានតែញញឹមបិទបាំងនិងធ្វើពុតជាមានសុភមង្គលដើម្បីទៅទទួលស្វាមីធំល្អដែលផែនការរបស់នាងមិនត្រូវបានគេរកឃើញស្វាមីបាននិយាយទៅកាន់ភរិយាទាំងគ្មានការសង្ស័យថាទៅលាងដៃឲ្យអញទៅឯងបងលុយឲ្យវាទៅចាំមើលភ្នែកវាលៀនចេញពីក្បាលមិនខានទុកលិតឱកាសនេះភរិយាបានបញ្ជាថាត្រូវតែឲ្យគាត់ចាត់ការស្វាមីឲ្យបាននៅថ្ងៃស្អែកបើមិនដូច្នោះទេអ្វីនឹងយឺតពេលហើយព្រោះពួកគេនឹងត្រូវចាក់ចេញពីទីក្រុងនេះនៅថ្ងៃខានស្អែកដូច្នេះនៅថ្ងៃបន្ទាប់ពេលចេញទូកអ្នកនេសាទទាំងពីរនាក់បានរងចាំស្វាមីយ៉ាងយូរពួកគេស្មានថាផែនការរបស់ភរិយាត្រូវបានគេដឹងបាត់ទៅហើយតែមិនដឹងថាបរិសុទ្ធស្បែកខ្មៅស្រាប់តែនិយាយការពិតចេញមកថាវាបានយកលុយ$2000របស់ខ្ញុំទៅជួលអាហ្សង់ទីនម្នាក់ឲ្យវាយបំបាក់ដៃវាអ្នកនេសាទឮហើយខឹងយ៉ាងខ្លាំងហើយបានសួរគាត់ថាហេតុអ្វីបានជាធ្វើបែបនេះគាត់មកស្បែកខ្មៅឆ្លើយថាខ្ញុំមិនមែនធ្វើដើម្បីជួយវាទេគឺខ្ញុំធ្វើដើម្បីជួយឯងដោះលែងខ្ញុំពីការលបួងនោះជាអ្វីដែលឯងបាននិយាយអ្នកនេសាទខឹងរហូតនិយាយមិនចេញហើយដេញបរិសុទ្ធស្បែកខ្មៅឲ្យចុះពីលើទូកភ្លាមនោះជាលុយ$10 លានណាធូនេះអ្នកនេសាទខឹងខ្លាំងណាស់ចំណែកភរិយាដែលកំពុងដេកនៅផ្ទះស្រាប់តែឮសំឡេងចេញពីក្នុងបន្ទប់ទឹកហើយនៅលើកម្រាលពូកក៏មានឈាមយ៉ាងច្រើនផងដែរនៅពេលនេះនាងមិនទាន់ដឹងថាមានរឿងអ្វីកើតឡើងឡើយនាងស្មានថាអ្នកនេសាទបានសម្រុកចូលក្នុងផ្ទះដើម្បីសម្លាប់ស្វាមីធំប៉ុន្តែនៅពេលដែលនាងដើរចូលទៅក្នុងបន្ទប់ទឹកនាងក៏បានឃើញស្វាមីអង្គុយនៅលើឥដ្ឋទាំងឈាមចូលខ្លួននិងមិនកម្រើកឡើយស្វាមីនិយាយទាំងពិបាកថាទេអូនសម្លាញ់បងគិតថាបងប្រហែលជាមិនអាចលេងកីឡាបានមួយរយៈទេភរិយាឮសម្ដីនេះហើយក៏ស្រឡាំងកាំងមួយរំពេចប្រសិនបើថ្ងៃនេះមិនចេញទៅសមុទ្រទេនាងនឹងលែងមានឱកាសទៀតហើយភពនៅពាក្យមួយឃ្លានិយាយថាស្ត្រីដែលចេះបញ្ចាយបញ្ចើតែងតែមានសំណាងសម្រស់ដ៏ស្រស់ស្អាតបែបនេះបើទៅបញ្ចាយបញ្ចើដាក់អ្នកណាក៏ទប់ចិត្តមិនបានដែរនាងលួងលោមស្វាមីថាអូនចង់ឲ្យបងទៅអូននឹងទៅជាមួយបងអូននឹងជួយបងស្វាមីក៏សួរទាំងរីករាយថាអូនពិតមែនហើយភពនេសាទបានទទួលដំណឹងថាស្វាមីនឹងឡើងទូកម្ដងទៀតគាត់ក៏ប្រញាប់រត់ទៅមាត់ច្រាំងយ៉ាងលឿនភរិយាប្រាប់អ្នកនេសាទទាំងបញ្ញាបញ្ញាថាខ្ញុំបានឲ្យថ្នាំគាត់លេបនិងរុំរបួសដៃឲ្យគាត់ហើយគាត់ផឹកស្រារំចង់ក្អួតទៀតដូច្នេះបញ្ញាប់នាំគាត់ឡើងទូកទៅមុនពេលគាត់បដូរចិត្តធម្មមានមុខរបួសចំពេញខ្លួននិងវិលមុខយ៉ាងខ្លាំងដោយមានការគ្រាពីមនុស្សពីរនាក់គាត់ក៏បានឡើងលើទូកទាំងងឿងឆ្ងល់នៅពេលដែលគាត់ដឹងខ្លួនទូកនេសាទបានធ្វើដំណើរទៅដល់កណ្ដាលសមុទ្របាត់ទៅហើយភរិយាបានទៅតាក់ទាញចំណាប់អារម្មណ៍របស់គាត់ចំណែកអ្នកនេសាទលួចបោះសាច់ស្រស់នៅម្ខាងទៀតខណៈដែលត្រីឆ្លាមខិតជិតទូកនេសាទបន្តិចម្ដងនៅវិនាទីដែលវាខំសន្ទូចសេចក្តីសង្ឃឹមសម្រាប់ជីវិតដែលនៅសល់របស់ភរិយាក៏បានចាប់ផ្ដើមពីពេលនេះតទៅអ្នកទាំងពីរចាប់ផ្ដើមនិយាយបញ្ឆិតបញ្ឈៀងដើម្បីវាយប្រហារលើចិត្តចង់ឈ្នះរបស់ស្វាមីហើយវាពិតជាមានប្រសិទ្ធភាពមែនខ្លួនអ្នកនេសាទនិយាយឌឺដងថាវាធំល្មមនឹងមានឈ្មោះផ្ទាល់ខ្លួនបាត់ទៅហើយឥឡូវសំណួរគឺថាតើឯងចង់បានវាទេភរិយាស្រែកសម្ដែងថាកុំលែងដៃអូនសម្លាញ់កុំលែងដៃអ្នកនេសាទក៏លែងសន្ទូចរួចប្រាប់ថាឥឡូវវាជារបស់ឯងហើយនេះនេវាភ្លាមនោះស្វាមីត្រូវបានត្រីឆ្លាមទាញចូលទៅក្នុងសមុទ្រយ៉ាងលឿននិងកាន់តែជ្រៅទៅចុះទៅ
ធំមិនយូរប៉ុន្មានស្វាមីក៏បានបាត់ខ្លួនដោយគ្មានដានដុំថ្មដ៏ធំដែលសង្កត់លើក្បាលនាងជាច្រើនឆ្នាំមកនេះទីបំផុតបានធ្លាក់ចូលទៅក្នុងសមុទ្រជ្រៅហើយនាងសម្លឹងមើលផ្ទៃសមុទ្រដែលកំពុងរលកបោកបក់ក្នុងចិត្តនាងមានអារម្មណ៍ថាស្រឡះប៉ុន្តែត្រូវបានបំពេញដោយសេរីភាពដែលនាងខកខានជាយូរមកហើយធម៌ដង្ហើមចេញចូលសុទ្ធតែនាំមកនៅភាពស្រស់ស្រាយនៃការរំដោះខ្លួនចេញពីច្រវាក់អូខេរឿងរ៉ាវសម្រាប់ថ្ងៃនេះចប់តែប៉ុណ្្នឹងហើយបងនៅកំពុងធ្វើការប្រហុកថៃហៀបងប្រហុកថៃហៀគុណភាពល្អបងនៅខាងខេត្តកំពង់ចាមធានាគុណភាពឲ្យជាប្រភេទថៃទលេបងធានាគុណភាពឲ្យអត់មានប្រាសាទទីគីមីរសាទុកអីទេបងប្រហុកខាងប្អូនធានាធំក្លិនខធំក្លិនខាធានាដែលមានអំបិលច្រើនខាងប្អូនធានាដូរលុយជូនវិញទាំងអស់ហ្មងបងហើយសម្រាប់តម្លៃកាន់តែធូរថ្លៃមែនទែនបង1គីឡូតម្លៃត្រឹមតែ10000រៀលតែប៉ុណ្ណោះបង1គីឡូ10000រៀល1គីឡូ10000រៀលទេបងសម្រាប់អីវ៉ាន់នេះគឺលក់ធូរមែនទែន1គីឡូតែ10000ទេបង1គីឡូ10000ណាគាត់ថាបញ្ជាក់បន្តិចឲ្យពាក់ព័ន្ធមួយខាងសេវាខាងបងអ្នកចេញខាងប្អូនលក់តម្លៃធូរប៉ុណ្ណឹងហើយអញ្ចឹងខាងសេវាខាងបងអ្នកចេញទៅបងអធិស្ឋានផងហើយមិនបាច់ភ័យទេបងទីតាំងខាងប្អូនមានពិតប្រកបអីវ៉ាន់មានពិតប្រកបទីតាំងខាងប្អូននៅខាងភូមិថ្មដាឃុំព្រែកពោសុកសេងថោខេត្តកំពង់ចាមបងទីតាំងនៅភូមិថ្មដានឹងត្មងបងទីតាំងមានពិតអីវ៉ាន់មានពិតធានាគុណភាពឲ្យអត់រកស៊ីបោកប្រាស់ទេបងរស់រានឡើងបងអីវ៉ាន់ចំនួនមានកំណត់បងអរគុណច្រើនបងដែលបានទស្សនាវីដេអូខាងប្អូន